អឺអីតា NX ឡានឈូ NX ឡានខ្ញុំយល់ទេតា X ច្រើនដងពេកមែនឡានអាហ្នឹងអាហ្នឹងស្លៀកពាក់ចឹងហិចតាណានោះខ្ញុំទៅដើរលេងដើរលេងណាដើរលេងណានេះណាដើរលេងមកពួកម៉ាក់ខ្ញុំព្រៃម៉េចអត់ចង់ដើរលេងបាយចង់ដេកលេងមែនងាត់ថងងាត់ថងងាត់ថងងាត់ងាត់ថងងាត់ថងងាត់អូដល់បាត់ហើយដល់បាត់អូនេះងាត់ថងងាត់ថងងាត់ងាត់ថងងាត់ថងងាត់ថងងាត់អីងាត់ថងងាត់ថងងាត់ថងងាត់ងាត់ថងងាត់ថងងាត់ថងងាត់អីងាត់ថងងាត់ថងងាត់ថងងាត់ងាត់ថងងាត់ថងងាត់គេបកគេនិយមមកហេនិយមណាបាត់ចូលស្ដាប់បាត់ចូលចង្វាក់អីចឹងហេយើងយករូបបាត់ខ្មែរក៏យើងរួមបាត់បរទេសក៏យើងរួមវាអត់ប្រកាន់យល់ទេភ្លៀងសំស្របបាត់បរទេសគេល្បីយើងរាប់បាត់បរទេសទៅខ្មែរល្បីយើងរាប់អត់ខ្មែរទៅឥឡូវមកអាយគ្រប់អាយរាប់ម្ដងខ្ញុំអត់រាប់ទេចាំមើលម៉ាយរាប់ចេញផ្សេងស្ដាយដូចបាត់ហ្នឹងអត់គេរាប់គេរត់ចង្វាក់ខ្មែរសារ៉ាវ៉ាន់ឡាំលាវរាប់វងឯណែបងហើយគុំគេហៅថាជ្រុលនិយមពេកយើងវាមានបាត់គេបាត់យើងខ្លះទៅជ្រុលយើងគេហៅថាពេលយើងចូលឆ្នាំយើងរាប់បាត់យើងទៅគេចាក់បាត់គេក៏យើងរាប់ខ្លះទៅអត់ចាក់គ្រប់នោះបើបាទពេលចិត្តពេលគេចាក់បាត់នោះម៉ាយគុំរាប់ទៅហ្នឹងហើយមើលវាសនា4ខជឿខ្លីៗយកកសោកពេទ្យច្បាក់ខ្មែរទុនខ្លួនប្របីនេះចេះអូមកអាយចេញអាយទូឡើងតើអញ្ចឹងអីជឿគេចុះគេប្រុសខ្មែរអូមកអាយមកចេញងាត់ថាងងាត់ថាងងាត់ថាងងាត់អេចាំរាប់ដែរសោះណាខ្ញុំងាត់មើលមិនរាប់ដែរនេះមើលអាយខ្ញុំមិនក៏លឺថាងងាត់ថាងងាត់នឹងងាត់ជឿខ្ចីអស់ហើយខ្ញុំចឹកបាត់ឲ្យឲ្យម៉ែម្ដងទីម៉ែជិះរាប់បាត់ដល់ងាត់ម៉ែរៀនរាប់មើលម៉ែកន្លែងកន្លែងវាអត់ចេះតែខ្ញុំចាក់នេះណាបាននរណែងមិនអាចកើតយូរឡើយរកមិនបាត់នឹងងាត់ថងងាត់ថងងាត់ថងងាត់ងាត់ថងថងងាត់អត់ចេះវាចេះទេអុយអៀនណាអៀនចូលចិត្តងាត់ថងងាត់ទេឯងយើងឲ្យរំបាត់ពីដើមយើងរំដល់សម័យយើងរំទៅមានតោះក៏អីគេគ្រប់មកទៅគេហៅថាឲ្យចុះចំណោមគេទៅតែកំស្លុយពេកមានស្លុយអីយកតបតាមខ្លួនមិនស្លុយបាយមកងារគេពាក់ខោគេអត់ពាក់លីអូមែនអាចដែរហេគេស៊ីពាក់សម័យមិនតែគេអត់ភ្លេចអីខ្លាំងឲ្យស្ទាបអញ្ចឹងហេហ្នឹងនិយាយមកឆ្លួយគាត់ត្រូវត្រូវមិនហ្នឹងឯងគាត់ត្រូវមានការទៅទៅហ្នឹងនិយាយពាក្យស្រួលស្ដាប់មិនមានការទេមែនអ្នកនៅជាមួយហ្នឹងណាមួយហើយអ្នកនៅមួយគេអឺមែនអឺមែនសោះម៉ាងហ្នឹងមួយគេយកចិត្តគេទៅគេទៅណាទៅទៅអើយអាថ្លើមយូលអ្នកតែថ្លើមទូងយើងប្រមាថបានហ៊ុនតែឡើយយើមើលអ៊ំមកដឹងហីម៉ាអ៊ំមកមកទៅសំខាន់តោះចូលឡានតោះនាំកូនកំមុំគេទៅអីតោះម៉ាមិនដឹងកូនគេមិនអើយបងបងអាចក៏គាត់ខ្ញុំជាងឪខ្ញុំទៀតខ្ញុំសុំឪខ្ញុំហៅហីហើយកំមុំគេទៅមិនទៅតកេះកំមុំហីអីប៉ាគេគេយល់ព្រមតោះខ្ញុំសុំប៉ាខ្ញុំហៅហីតាសុំប៉ាមិនខ្ញុំមកកូនអាយ៉ាងហ្នឹងមុនប៉ាទៅក្លបដែរហ្នឹងហីលេហើយរឿងអីទៅមកខ្លាចគាត់គាត់ចូលចិត្តក្លបដែរហ្នឹងអត់ជាប់ណាស់ហីគាត់ប៉ាខ្ញុំគាត់ចូលចិត្តក្លបគាត់ទៅរងដែរហ្នឹងបងតាមសួនគាត់រងកាឡាហ្នឹងតែគាត់ទៅក្លឹបបាយពេញប៉ុងໄວអីសំខាន់យើងតោះទៅខ្ញុំខ្វល់ខ្វល់ណានេះទៅមិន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 អូយខ្ញុំសុំប៉ាខ្ញុំហើយហើយបងណាខ្ញុំវាយបាយផោ Facebook នេះឡូឡាឡូឡាអីបើនួយអត់ជូតផ្ទះជូតអីនេះបោះលៀងអីណាស្អីស្អីអូយកមកចោលដាក់បណ្ណាខ្ញុំស្រួយមកហើយអ៊ំគេមកលេងអើឯងឲ្យនេះស្អាតមើលអចំអីអឺលោកអើយអញអាគាត់នឹង DJ អ៊ំគេហៅអ្នកតាមកយកទៅអីមកហៅអ្នកតាមកផ្ទះយើងជម្រាបសួរលោកពូ
លពូបាទលើកដៃស្វាយព្រះលពូលពូប៉ាតៃលពូប៉ាតៃខ្ញុំសូមជម្រាបសួរលពូសុខសប្បាយលពូអីគេមកតែចង់បានលុយគេលោកអើយគេចង់ស៊ីជពូហ៎ចង់ស៊ីជពូជម្រាបសួរមិនចាញ់មិនក្មួយខ្ញុំគ្រាន់ជម្រាបសួរខ្មែរយើងគ្រាន់បាទជម្រាបសួរអូចាំជុំទៅអឺខ្ញុំគឺរៀនតាមគេហៅថាបបអរ៉ុបខ្លះអញ្ចឹងដូចខ្ញុំជម្រាបសួរលពូខ្ញុំជម្រាបបែបទីជេលពូអរ៉ុបណាទេអារៀននេះចាក់ដមុកនេះហ៎ខ្ញុំគឺដៃហ៎បាទពួកម៉ាក់ខ្ញុំពួកម៉ាក់ខ្ញុំពួកខ្ញុំហើយម៉ាហ្នឹងមិញហ្នឹងគ្នាគ្រាន់ចង់ឲ្យប៉ាលើចិត្តប៉ាលេងទេតាំងពេលទៅគ្នាធំត្រូវតាគ្រាន់តែគ្នាឌីគេចង់ឲ្យប៉ាដឹងថាការងារគេ DJ គេ DJ គេចាក់ភ្លេងយកការងារអីក៏មិនខុសទេទោះបីយើងចាក់ភ្លេងយើងអីក៏ដោយក៏ថាការវិវត្តរបស់សង្គមមួយមួយយើងតែងតែគេហៅតាមឲ្យទាន់គេមិនខុសប៉ុន្តែយ៉ាងណាក៏យើងគាត់ថាកុំឲ្យដូចថាចោលស្អីដែលជីវភាពរបស់យើងអូទេហ្នឹងយើងកុំឲ្យថាដូចថានាំគ្នាលើកតម្កើងទៅគេយើងមិនមែនវប្បធម៌គេវប្បធម៌ណាក៏យើងគោរពទៅវិញទៅមកដែរប៉ុន្តែឲ្យស្គាល់តម្លៃខ្លួនឯងចង់និយាយអញ្ចឹងណាបាទបាទស្គាល់តម្លៃខ្លួនឯងមិញប៉ាលឺសូរច្បាស់លឺសូរពីក្នុងមកស្អីអីដឹកដីងក្ដុំក្ដាំងមិនលឺសូរមិនអូចាក់ចាក់ចាក់ស្ដាប់ស្ដាប់ពាក្យពូចង់ស្ដាប់ហ៎ចាក់មើលស្ដាប់បាត់នេះមែនអើបាត់ហ្នឹងមែនបាត់អីគេមើលក្រោយមកបាត់ហ្នឹងមែនអូមើលសិនចាក់នេះគួរដោតដូចមែនលឺអញ្ចឹងបាត់ហ្នឹងមែនអូបាត់ហ្នឹងមែនក្រោយបាត់ហ្នឹងដូចមែនលឺបាត់ហ្នឹងអូមែនទេហ៎ខ្ញុំចុចខំខ្ញុំដោតយើងប្រឹងរៀនទៅមានបានខ្ញុំដោតเตรียมน้อยไว้คนไว้แทงบางนอนแหนงมันอาสิเกิดอยู่ไม่รู้บ่นังแม่นงัดทั้ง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 งัดงัดทั้งงัดทั้งงัดทั้งงัดงัดทั้ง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 งัดโดยงัดทั้งงัดโดยอันนี้อมลือไอ้ลูทูอันนั้นลูทูอมลูทูอ่ะเบอร์ลูทูอ่ะโดยนี้จะมาลือได้บ้าอันนั้นบลูทูฮะดาวดาวก็ลืมบลูทูก็ลืมบ้านอัพดาวก็นูอ่ะกะไหลดาวนั่นกะไหลกูนปูมีหลายดาวดึบจังแห่บ้าดาวนั่นอูนดาวนั่นมีอูนบ่าวช่วยดาวด้วยมั้ยดาวดาวเด้จังลูปูจังมาส่งกูนปูទៅដើរលេងហើយយកនឹងខ្ញុំចូលក្លឹបលោកពូចង់យកកូនទៅដើរលេងបាទអូខ្ញុំសុំប៉ាហើយហើយប៉ាកុំអូអត់អីទេចេះប៉ុន្តែចេះទៅលេងទៅណាទៅលេងណាអូកន្លែងស្ងាត់ពួកខ្ញុំនាំនេះលេងតែម្ដងកន្លែងស្ងាត់លេងមិនអឺបានន័យថាកន្លែងយើងញ៉ាំកាហ្វេជុំគ្នាយើងហូបចុកអីចឹងដល់ពូជើងអង្គុយសិនការដើរហើររបស់មនុស្សយើងវាមិនអឺខ្ញុំគ្រាន់តែដើរទេលពូអត់ហើរទេហើយតរចាប់អាលោកអត់ហើរពូអូចាប់ជៀនហើយហើររួចអីអាចាប់ដើរដល់ចាប់មិនទាន់ជៀនដល់ចាប់អញជៀនហើយហើរតាមណាចេះកូនការដើរហើរបងកូនអង្គុយឥឡូវកូនអេកូនតាំងវាចេះហាត់កីឡាមកដូចដាតអាសាប្រើទៅកូនឯងមិនបាច់ចេះលៀនដាតទេកូនខលលៀនដាតមិនបាច់លៀនដាតទេវាមិនអាសាលៀនដាតទេមានណាមិញខ្ញុំលឺប៉ានិយាយចាប់ជៀនខ្ញុំចង់ខើចហ្នឹងណាអូបាទអត់អីទេកូនចេះការដើរហើរមានញាតមានមិត្តភ័ក្តិមិនខុសទេមនុស្សយើងត្រូវតែមានការដើរហើរប៉ុន្តែសំខាន់យើងថិតនៅលើគេហៅថាយើងប្រុងប្រយ័ត្នឲ្យដឹងថាកន្លែងណាដែលផ្ដល់ផលប្រយោជន៍ឲ្យយើងកន្លែងណាយើងជាមនុស្សត្រីយើងត្រូវទទួលកម្រិតណាបានប៉ុណ្ណាបាទយើងដើរលេងត្រូវដឹងពីលំហជុំវិញខ្លួនយើងអ្នកនៅមួយយើងមិនអ្នកណាចាំសោយចាំប្រៀបជាមនុស្សយើងមិនអាចទៅបំបាត់មាត់គេកើតទេប៉ុន្តែសំខាន់អំពើល្អរបស់យើងយើងដើរទៅភ្នែកញាតគេមើលមកអូកូនកំមុំរបស់នេះតាចាប់ជានឹង
កូននឹងស្អាតតាំងពីរូបរាងស្អាតតាំងពីណែចរិតស្អាតតាំងពីអីសពបែបយ៉ាងទៅអត់ទៅលោកពូនេះកម្មវិធីទូមានធម្មទេសនាលោកពូអើមិនធម្មទេសនាទេវាចូលធម្មយុទ្ធហ្នឹងហើយផងតែចង់និយាយថាបើសិនជាកូនដើរទៅក្នុងផ្លូវល្អផលល្អវាបានមកកូនវិញហើយបាទលោកពូខ្ញុំស្គាល់ច្បាស់ណាក្មួយចង់ផ្លូវខ្ញុំស្គាល់ផ្លូវច្រើនដូចលោកពូមានប្រសាសន៍ថាផ្លូវល្អគឺយើងត្រូវនាំមេដាកម្រិតផ្លូវល្អគឺផ្លូវដែលគេចាក់បេតុងឬចាក់កៅស៊ូហើយបាទផ្លូវមិនល្អគឺបានតែផ្លូវខូចគឺត្រូវអត់បានទេបាទគាត់ថាវាអត់ដឹងត្រូវអីហ្នឹងហើយចង់ថាកូនប្អូនប្អូននៅជាមួយឡើងចង់កលាស់ជីវិតតៃត្រូវហើយបាទចេះលោកពូនៅជាមួយកូនយូរឆ្នាំហើយតាមប្រឡាស់ណាប្រឡាស់ណាបាទលោកពូនៅជាមួយកូនយូរឆ្នាំហើយគួរតែឲ្យកូននៅជាមួយខ្ញុំខ្លះអេហ្នឹងហើយចឹងបានឲ្យដើរហើទៅចោះទៅណាទៅលេងទៅឲ្យនៅក្នុងតម្លៃយើងគ្រប់តម្លៃថាខ្លួនយើងជានារីយើងពេញរូបពេញរាងហើយអារឿងរួមច្រៀងអីវាជាមិនរួចទេនៅលើផែនដីនេះអ្នកណាក៏ត្រូវតែរួមណាទៅជិះណាទៅសុបាយដែរវាមិនមែនគួយទេគួយតែរៀនមួយថ្ងៃមួយថ្ងៃហ្នឹងគេហៅថាប្រេះហើយប៉ុន្តែឲ្យថិតនៅក្នុងកម្រិតមួយឲ្យយល់ថាយើងតម្លៃរបស់យើងត្រូវធ្វើអីយើងមិនត្រូវធ្វើអីក្នុងន័យយ៉ាងទេប៉ុន្តែមនុស្សយើងកាលណាចេះតែកឆក់កឆេងអីពេកទៅមកវាអត់ល្អដែរមកឲ្យຕົមបត់មិញខ្ញុំតិចទៀតមកឲ្យវាមើលថងាត់បាថងាត់យើងកាលណាកឆក់កឆេងពេកវាធ្វើឲ្យអារម្មណ៍យើងហ្នឹងវាចឹកភ្លុនភ្លុនទៅតាមហ្នឹងដែរលោកពូតាមប៉ាត់ទៅគឺថាបាត់បរទេសគេមានភាពសុបាយរបស់គេល្អរបស់គេបាត់យើងក៏សុបាយរបស់យើងចឹងណាលោកពូយើងមិនរើសអើងវប្បធម៌អ្នកណាមិនថាគេអន់មិនថាគេអីយើងនឹងល្អជាងគេអីទេប៉ុន្តែមនុស្សជាតិសាសន៍នៅលើផែនដីគេមានតម្លៃវប្បធម៌របស់គេរៀងខ្លួនបាទលោកពូចឹងលោកពូជិះចិត្តរំវងរំក្បាច់សារបានបែបនេះខ្មែរពួកខ្ញុំនឹងកូនលោកពូជិះចិត្ត DJ Rap បាត់បែបបរទេសតែគាត់នេះ smooth ចឹងទៅបាទឮថាមានយ៉ាងណាចឹងលោកពូមនុស្សយើងមនុស្សយើងការចោះចិត្តអ្នកខ្លះគេចោះចិត្តហឹលអ្នកខ្លះគេចោះចិត្តផ្អែមអ្នកខ្លះគេចោះចិត្តប្រៃអ្នកខ្លះចោះចិត្តជូរអ្នកខ្លះចោះចិត្តល្វីងជាការចំណងនោះចិត្តរបស់មនុស្សលើផែនដីអត់មានអ្នកណាខុសទេណាអត់អ្នកណាការចោះចិត្តអត់ខុសទេប៉ុន្តែអ្វីដែលពូប្រកាន់ថាខុសហើយត្រូវឧទាហរណ៍យើងមានវប្បធម៌រៀងខ្លួនកាលណាយើងយកវប្បធម៌ខ្លួនឯងទៅពន្លិចអាហ្នឹងគេហៅខុសចង់និយាយចឹងអើយើងខុសនឹងចឹងទេអារឿងចោះចិត្តពាក់អាវពណ៌សអារឿងចោះចិត្តពាក់អីចោះចិត្តស្អីចោះចិត្តញ៉ាំអីនឹងវាអត់ខុសទេណាហ្នឹងហើយពូគាត់ចង់និយាយចឹងណាចង់ឲ្យយើងចេះលើកតម្លៃខ្លួនឯងចឹងកូនឯងទៅចោះទៅថាប៉ាប្រញាប់ណាហ្នឹងហើយកូនឯងទៅចោះប៉ាប្រញាប់មិនទេប៉ាប្រញាប់តិចប៉ាមានការតិចណាអើប៉ាទៅណាដែរប៉ាទៅទួស្នៃណាប៉ាប៉ារវល់បន្តិចពូប៉ាណាត់គេណាត់មកគេប៉ាណែប្រុសគ្នាឯងទេបាក់អត់ប្រុសគ្នាឯងទេប្រុសតែមិនឃើញរូបស្រីណាអេចូលទូរស័ព្ទវាមានរូបខុសៗគ្នាចឹងចឹងកូនឯងដើរលេងមើលអាប់អាប៊ិនបានអំអើមិនឯងនេះបើហាននេះត្រូវមើលបាយទឹកអីរៀបចំទទួលណាអាយចង់បានឯងទិញយកមកឲ្យថ្ងៃនេះអញចាញ់ទៅជាមួយក្មួយក្មួយគេទៅផ្សារនេះកូនប្រយ័ត្នថែខ្លួនកូនណាអរគុណប៉ាអូខេបាយច្បាស់ហ่าថាជួបប្រុសជួបប្រុសបាយពីចង្អុកអើបាយបាយអើយបាទពូធ្វើងាត់ធ្វើងាត់ធ្វើងាត់អូយអូខេឥឡូវជិះទៅហើយបងអូនទៅមកមើលផ្ទះមកសុបាយបាទឲ្យជិះដឹងណាអ្វីជាក្រដាស់10អ្វីជាក្រដាស់20បងអូនអញ្ចឹងពេលនេះគេម្ចាស់ផ្ទះគេអនុញ្ញាតឲ្យពួកជិះទៅហើយឯងមកដល់ម៉ោង1ស្មានហ្នឹងហើយចប់អូនមកធ្វើការខាត់ខាំងគេវាអត់សមទេបងអូនបងអូនអូខេសោះយកលុយទៅវិញហើយហើយមើលផ្ទះមើលសុបាយមកឯងកុំឲ្យណាគេចូលផ្ទះផ្ដាស់ហាមយកស្រីមកញ៉ៃញ៉ៃយ៉ាងអាហ្នឹងស្ទាបហ្មងអូនណោះបានអាហ្នឹងមិនវាលក់លៃអាហ្នឹងកូនចឹងឯងឪចឹងទៀតដោយកូនដើរមួយប្រុសទុកចិត្តបានឯហ្នឹងងល់ដែរបាក់ថាណាឥឡូវមានកូនកំមុំមានអីហ្នឹងមកបាក់ហ្មងឥឡូវ
ឲ្យឲ្យអ្នកក្បែរខ្លួនហ្នឹងសំណុកសុខសប្បាយអស់អាណាលួយធុយអស់អាណាជឿនេះអើយអំបាក់ថាឥឡូវទៅអស់ហ្នឹងទៅអស់ហើយនៅតែឯងហ្នឹងមិនមើលអីមើលអស់អីផ្ទះប៉ាណាណៃណាតែនឹងផ្ទះពូចាប់ជាហ្នឹងឯងអូនណាគេផ្ទះពូចាប់ជាហ្នឹងឯងអូនណាគេមកសួរផ្ទះហ្នឹងផ្ទះពូចាប់ជាណាឯងពូចាប់ជាណាបងប្អូនមកស្រុកមែនខ្ញុំមកនេះមិនមែនមករកគាត់ទេខ្ញុំរកឆ្កែខ្ញុំនិយាយចាំឆ្កែណាបែរខ្លែងលឺថាផ្ទះគាត់ដូចមានឆ្កែមេមួយហីកែមេហីនោះមកខ្ញុំភ័យមានថៃមករយៈនេះឆ្កែច្រើនណាស់ណានឹកឆ្កែមេគាត់ WhatsApp មកមែនហ៎គេដល់ជីក្នុងនោះដែលដល់មកដៃបាក់កលើណាគាត់ហើយគេមិនឲ្យជីឥឡូវជីផ្សេងជីផ្សេងមិនទៅដល់ឡានឡានឡានក៏ជីដែរចាតែលើកលែង password គេហាមចុះបែរនឹងអត់ហូតមែនអីទៅនឹងតិចពូចាប់ជីមែនអីអំចាប់ណាខ្ញុំអំចាប់នឹងនឹកឆ្កែគាត់ខ្ញុំទៅយកដបងហ្នឹងណាមិនអរេដបងស្វែងយកឆ្កែខំ